បានចឹងជាដំបូងសូមជម្រាបសួរបងប្អូនក្មួយៗសិស្សានុសិស្សទាំងអស់បាទឥឡូវតោះបងប្អូនក្មួយៗមកមើលលំហាត់របស់យើងជាបន្តទៀតគឺនៅក្នុងលំហាត់លេខ2បាទនៅក្នុងលំហាត់លេខ2នេះគឺបងប្អូនក្មួយៗបាទឥឡូវតោះក្មួយៗមកមើលទាំងអស់គ្នាបាទអញ្ចឹងមួយអឺសំទោសបាទលំហាត់លេខ4 15បន្ទុកដោះស្រាយសមីការបាទអញ្ចឹងទី1គឺសមីការកទី2គឺសមីការខហើយទី3សមីការគបាទអញ្ចឹងក្មួយៗមកមើលទាំងអស់គ្នាគឺលោកគ្រូធ្វើការដោះស្រាយបង្ហាញបងប្អូនក្មួយៗទាំងអស់បាទឥឡូវតោះក្មួយៗមកមើលលំហាត់ទី1បាទអក្សរកបាទនេះលំហាត់កអញ្ចឹងលោកគ្រូសរសេរលំហាត់កកន្លែងនេះចុះកបាទ 2x បូក4ស្មើ x ដកដក5បាទនេះគឺជាលំហាត់អក្សរកបាទអញ្ចឹងក្មួយៗចំពោះការដោះស្រាយសមីការបែបនេះគឺក្មួយៗត្រូវបញ្ជូនតួដែលមានអញ្ញត្តិទៅអង្គទី1បាទមកអង្គទី1មកខាងមុខសញ្ញាស្មើបាទតួដែលអត់មានអញ្ញត្តិឬក៏ជាចំនួនគត់ទៅអង្គទី2បាទឬក៏កងខាងក្រោយសញ្ញាស្មើបាទអញ្ចឹងខាងមុខសញ្ញាស្មើមាន 2x បាទជាប់អថេ x នេះមួយគឺលោកគ្រូសរសេរ2 2x បាទអញ្ចឹងដក x សំទោសបូក x កន្លែងនេះបាទកាលណាយើងបោះមកខាងមុខសញ្ញាស្មើបាទបោះឆ្លងមកគឺវាដូរសញ្ញាទៅជាដកដក x បាទស្មើដក5កន្លែងនេះបាទដក5បាទអញ្ចឹងបូក4នេះគឺយើងបោះទៅខាងក្រោយសញ្ញាស្មើឬក៏ទៅអង្គទី2បាទបូក4កាលណាបោះឆ្លងទៅគឺចេញដកដក4វិញឃើញទេបាទអញ្ចឹងក្មួយៗទាល់តែក្មួយៗចេះបោះសញ្ញាបែបនេះបានក្មួយៗអាចដោះស្រាយសមីការបានបន្តមកទៀតគឺក្មួយៗយក 2x ដក x ចេញគឺនៅសល់នៅសល់ x បាទនៅសល់ 1x បាទស្មើបាទអញ្ចឹងគ្រូដាក់សញ្ញាស្មើដក5បូកជាមួយដក4គឺបានដកដក9បាទនេះគឺចម្លើយរបស់យើងឃើញហើយគឺយើងអត់បានទាញអីច្រើនទេគឺយើងគ្រាន់តែគិតថា x យើងគឺស្មើនឹងបាទដក9បាទ x យើងគឺស្មើដក9តោះឥឡូវក្មួយៗទៅមើលលំហាត់មួយទៀតគឺលំហាត់អក្សរខនេះក្មួយៗឃើញលំហាត់អក្សរខទេនេះបាទនេះក្មួយៗឃើញលំហាត់អក្សរខហើយបាទនៅក្នុងលំហាត់អក្សរខនេះគឺលោកគ្រូធ្វើការដោះស្រាយតែម្ដងដាក់កន្លែងនេះតែម្ដងក្មួយៗមើលសិនមកបាទនេះក្មួយៗមើលទាំងអស់គ្នាសិនមកបាទលំហាត់អក្សរខខនេះគឺដោយសារតែបាទ2គឺជាមេគុណរបស់វងក្រចកខាងក្នុងនេះគឺបានន័យថា2អាចគុណចូលនឹង x 2គុណចូលនឹងដក4បាទអញ្ចឹង2គឺជាមេគុណនៃវងក្រចកនេះអញ្ចឹងលោកគ្រូធ្វើការគុណចូលពីព្រោះបើមិនគុណចូលទេគឺយើងមិនទាន់អាចធ្វើការដោះស្រាយសមីការនឹងបានទេបាទ2គុណនឹង x គឺយើងបាន2 2x តោះនេះ2គុណនឹងដក4គឺយើងបានដក8បាទស្មើ8នេះទៀតបាទអញ្ចឹងលោកគ្រូដាក់8បាទសេសិនមកបូកជាមួយនឹង x នេះសិនបាទនេះគឺយើងសរសេរបែបនេះសិនមកបន្ទាប់មកទៀតគឺ 2x បាទនេះ 2x នេះ x នេះគឺសញ្ញាបូកបាទបូក x គឺយើងបោះឆ្លងមកខាងមុខគឺយើងបានដកដក x នេះស្មើមួយមួយតនេះ8គ្រូដាក់8ហើយដក8នេះគឺយើងបោះទៅខាងក្រោយសញ្ញាស្មើមកដក8បោះទៅខាងក្រោយគឺយើងបានបូក5 8នេះមកបាទអញ្ចឹងបន្ទាប់មកទៀតកន្លែងនេះបាទបន្ទាប់មកទៀតកន្លែងនេះគឺយើងបាន 2x ដក x គឺនៅសល់ប៉ុន្មាន 2x ដក x គឺនៅសល់ x បាទនេះគឺសល់ x ស្មើ 2x ដក x គឺនៅសល់ x 8បូក8គឺបាន10 16បាទនេះគឺចម្លើយរបស់យើងគឺយើងរកទៅគឺឃើញប៉ុណ្នេះបាទនេះ x ស្មើ16បាទនេះគឺជាចម្លើយបន្តមកទៀតគឺក្មួយក្មួយធ្វើលំហាត់ទី3ជាលំហាត់ចុងក្រោយគឺលំហាត់អក្សរគោបាទគោយើងគឺ2កតានឹង x ដក1ស្មើ2កតានឹង x បូក5បាទអញ្ចឹងលោកគ្រូយកមកសរសេរខាងក្រោមនេះឲ្យក្មួយក្មួយមើលទាំងអស់គ្នាបាទលំហាត់អក្សរគោបាទ2កតានឹង x ដក1បាទស្មើនឹង2កតានឹង x បូកបូក5បាទនេះបាទនេះគឺជាលំហាត់អក្សរគោដែលជាលំហាត់ចុងក្រោយបាទនៅក្នុងលំហាត់ប្រឡងរបស់យើងបាទអញ្ចឹងក្មួយក្មួយគុណដូចគ្នាដោយសារតែ2នេះគឺមេគុណវងក្រចកនេះ2នេះក៏ជាមេគុណនៃវងក្រចកនេះដែរក្មួយយក2គុណនឹង x គឺយើងបាន2 2x ក្មួយយក2គុណនឹងដក1នេះគឺយើងបានដកដក2បាទស្មើក្មួយយក2គុណនឹង x ទៀតមកគឺបាន2 2x ក្មួយយក2មកគុណជាមួយបូក5គឺបានបូកបូក10នេះក្មួយក្មួយមើលតន់នេះកន្លែងនេះបាទអញ្ចឹង 2x គឺក្មួយសរសេរមុនគេមក 2x បាទបែបនេះមកបាទដក 2x នេះបោះមកខាងមុខអូសំទោសបូក 2x បោះមកខាងមុខគឺយើងបានដក2 2x ស្មើ 10បាទក្មួយសរសេរមុនគេមកដក2កណ្ដាប់បោះទៅខាងក្រោយគឺបានបូកបូក2 នេះបាទអញ្ចឹងកន្លែងនេះគឺក្មួយក្មួយមើលបន្តទៀតមក 2x ដក 2x គឺ0 0x បាទស្មើនឹងបាទស្មើប៉ុន្មានគឺស្មើ10បូក2គឺបាន12បាទបាទទម្រង់សមីការបែបនេះបាទអញ្ចឹងយើងឃើញ 0x ស្មើ12បាទ 0x ស្មើ12នេះបាទសមីការបែបនេះបាទគឺគ្មានចម្លើយទេបាទសមីការ 0x ស្មើ12គ្មានចម្លើយអញ្ចឹងលោកគ្រូដាក់ខាងនេះបន្តិចដាក់ថាគ្មានចម្លើយបាទគ្មានចម្លើយទេអញ្ចឹងលោកគ្រូគូសមួយមុខបន្តិចបាទអញ្ចឹងយើងគូសហុំបែបមកបាទអញ្ចឹងសមីការទី3របស់យើងដែលជាសមីការគោនោះគឺជាសមីការមួយដែលគ្មានចម្លើយចំណែកសមីការកហើយនិងសមីការខនេះគឺយើងរកទៅឃើញចម្លើយទាំងពីរគឺសមីការកឃើញ x ស្មើដក9សមីការគោគឺយើងឃើញអស់សំទោសខគឺយើងឃើញ x ស្មើ16គឺជាចម្លើយបាទអញ្ចឹងសម្រាប់លំហាត់មួយនេះគឺលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទបងប្អូនក្មួយៗកុំភ្លេចចុច follow page ចុច like ចុច share ហើយនិងចុច subscribe បាទ channel YouTube បាទបងប្អូនក្មួយៗនឹងទទួលបានមេរៀនថ្មីៗបន្តបន្ទាប់ជារៀងរាល់ថ្ងៃប្រសិនបើបងប្អូនមិនយល់ទេបាទសូមបងប្អូនក្មួយៗ comment សួរលោកគ្រូនៅខាងក្រោមវីដេអូនេះបាទអញ្ចឹងលោកគ្រូនឹងធ្វើការពន្យល់ទៅកាន់បងប្អូនជាបន្តទៀតនៅវីដេអូក្រោយបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា។